Мотикам пути цитирую Апан. Там ни Монтрей Катут, ни Букулык, ни Сантут Руси, протям прехрити на тяг Кампутия, ни там ни им к нём туал, к нём сом апосато, к нём аках пити бон чоу тмей, пропыни тит кмай. Тубэй тие чнам мун, ин бан прочом мук нын кари илдал, ней чем ны ковид до прамбун кодауй, កោរីចរដ្ឋាភិបាលបានចាត់វិធានការទាន់ពេលវេលាដើម្បីប្រយុទ្ធប្រឆាំងកូវីដ-19ឲ្យមានប្រសិទ្ធភាពថែមទៀត នៅថ្ងៃទី13ខែឧសភាយើងនឹងប្រារព្ធឡើងខួបអនុស្សាវរីយ៍លើកទី63នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសយើងទាំងពីរពេលវេលាកន្លងបានទៅបានបង្ហាញឲ្យឃើញថាកិច្ចសហប្រតិបត្តិការនិងការយោគយល់គ្នាជាមូលដ្ឋានដ៏រឹងមាំនៃជោគជ័យរួមគ្នាប្រទេសរុស្ស៊ីតែងតែជាដៃគូប្រកបដោយទំនុកចិត្ត នឹងមិត្តដ៏ជិតស្និទ្ធរបស់កម្ពុជាក្នុងឱកាសថ្ងៃដ៏ត្រចះត្រចង់នេះសូមជូនពរដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់ឲ្យមានសុខភាពល្អសុភមង្គលក្នុងគ្រួសារនិងសុខុមាលភាពសូមជូនពរ